និយាយពីបងថ្លៃខ្ញុំគាត់ធ្វើការនិយាយពីថាធ្វើការផងគាត់ដាំបន្លែផងដល់ពេលឲ្យឆ្លៀតឲ្យបន្លែយើងមកហូបហើយយើងអាចបានជួយគាត់ទេណាពេលអញ្ចឹងមានអារម្មណ៍ថាល្អៀសខ្លួនដែរពេលទទួលយកម្ដងមិនដែរអញ្ចឹងធ្វើមិនទេបើគាត់យកមកបានប្អូនគាត់ហូបដែរតាបងប្អូនតិចមើលអត់ស្គាល់ថានឹងផ្លែអីហ្នឹងក្តាប់ល្ពៅណាបងប្អូននៅកូរ៉េគេហូបល្ពៅខ្ចីគេអត់ហូបមែនឲ្យច្រឡំមែនថាគេអត់ហូបល្ពៅទុំអីទេគឺគេហូបល្ពៅទុំដូចគ្នាប៉ុន្តែល្ពៅទុំគឺគេអត់យកមកស្លដូចយើងនៅខ្មែរណាគេហូបស្លឆាអីគឺគេហូបអាខ្ចីប៉ុន្តែបើសិនជាអាទុំគឺគេចំហុយហូបឬមួយក៏គេយកទៅធ្វើជាអីផ្សេងអញ្ចឹងណាថ្ងៃហ្នឹងស្ងោរលាសសមុទ្រដែលយើងរងថ្ងៃមុនណាបងប្អូនរងថ្ងៃមុនហើយយកមកដាក់ក្នុងទូទឹកកកយើងដាក់អាទូកន្លែងកកដែលយើងយកវាមកស្លគឺយើងមិនបាច់ចាំដាក់ឲ្យវាលាយទឹកកកលាយអីទេគឺយើងដាក់ក្នុងឆ្នាំងហើយដាក់ទឹកដាំយកហ្មងហើយល្ពៅមិញគឺខ្ញុំយកមកធ្វើបែបកូរ៉េណាម្ហូបកូរ៉េបងប្អូនគឺយើងចិតវាចំណិតអញ្ចឹងបន្ទាប់មកទៀតថ្ងៃហ្នឹងថាប្រឡាក់ជាមួយម្សៅជៀនមួយពងទាទេបណ្ដាដល់ពេលរួចនឹកឃើញថាដូចជាធ្វើអានោះរៀងញយដែរហើយអញ្ចឹងនឹកឃើញយកវាមកឆាហើយយើងដាក់លាយជាមួយនឹងផ្អកកាពឹសណាផ្អកកាពឹសហ្នឹងកូរ៉េគេហៅថាសេវចតណាបងប្អូនហើយខ្ញុំដាក់ស្ងោរលាសមិញឥឡូវវាពុះហើយយើងដួសពពុះចេញមកពពុះច្រើនខ្លាំងណាវាមានដាក់អីគ្រឿងក្រៅអីថែមទេបងប្អូននិយាយពីថារសជាតិឆ្ងាញ់សាហាវឆ្ងាញ់ខ្លាំងមែនតែនហ្មងខ្ញុំចូលចិត្តខ្លាំងហ្មងលាសហ្នឹងហើយយើងស្ងោរវាឆ្អិនឲ្យលើកទុកវាមួយឡែកទៅបន្ទាប់មកយើងមកឆាជាមួយនឹងល្ពៅដែលយើងបានលាយជាមួយនឹងផ្អកកាពឹសមិញហើយដាក់ខ្ទឹមណាបងប្អូននេះខ្ទឹមដែលខ្ញុំកិនវាឲ្យម៉ត់បន្ទាប់មកយើងយកទៅដាក់ក្នុងទូទឹកកកឲ្យវាកករឹងហើយយើងយកមកចិតជាដុំទុកប្រើនៅថ្ងៃក្រោយហើយចំណែកឯការឆាល្ពៅនឹងដែរគឺអត់មានអីពិបាកទេបងប្អូនហើយឆាតែជាមួយនឹងផ្អកកាពឹសនឹងហើយគឺហើយហ្មងត្រូវអីផ្សេងទេប៉ុន្តែត្រូវថែមជាមួយលឹកខ្ទឹមហើយនឹងល្ងប៉ុន្តែខ្ញុំអត់បានដាក់ទេហើយចំណែកឯក្មេងៗគាត់មកពីសាលារៀននិយាយទៅអាកាសធាតុនៅកូរ៉េឥឡូវក្តៅបងប្អូនដល់ពេលអញ្ចឹងនិយាយថាម្នាក់រត់ទៅទឹកទេបែកញើសដល់ពេលអញ្ចឹងទៅនិយាយពីថាមកដល់ផ្ទះវិញបើកទូទឹកកកបានអាទឹកត្រជាក់អញ្ចឹងទៀតអូនិយាយពីថាឆ្ងាញ់របស់គេហើយដល់ពេលគេញ៉ាំរួចអីហើយឥឡូវមកដេកសដិលបងប្អូនអើយនិយាយពីថាខូចខ្លាំងមែនតែនកូនពៅចរកូនពៅនិយាយទៅលាសស្ងោរឥឡូវបានឆ្អិនហើយបងប្អូនអើយយើងថែមជាមួយនឹងស្លឹកខ្ទឹមមកបានឃើញពណ៌វាស្អាតណាហើយបើមានម្ទេសដាក់ម្ទេសជាមួយឆ្ងាញ់ខ្លាំងណាប៉ុន្តែខ្ញុំអត់មានម្ទេសដល់ពេលអញ្ចឹងអត់បានដាក់ទេនិយាយទៅវាឆ្ងាញ់អត់ហ៊ានចង់ហូបញយទេណាបងប្អូនដោយសារតែវាចិត្តអស់ដែរដល់ពេលអញ្ចឹងហូបយូរហូបម្ដងឯដាក់ក្នុងទូទឹកកកចោលទៅស្ដាយដែរប៉ុន្តែដល់ពេលថ្ងៃក្រោយបើយើងហោះអស់យើងទៅរកទៀតមកអញ្ចឹងណាហើយក្មេងៗគាត់ញ៉ាំបាយមកពីសាលាហើយអញ្ចឹងគ្រាន់តែថាហៅគាត់មកឲ្យភ្លក់ជាមួយនឹងលាសស្ងោរអញ្ចឹងណាហើយអត់ចង់ញ៉ាំទេយើងឆ្ងាញ់ណាប៉ុន្តែគាត់អត់ចង់ញ៉ាំទេហើយកូនស្រីពៅនឹងគឺគេមិនចង់ឲ្យថតគេទេប៉ុន្តែធ្វើមិនទេបងប្អូនអើយចង់ឲ្យបងប្អូនអំពូមីងនៅស្រុកខ្មែរបានឃើញអញ្ចឹងគេទៅថតបង្ហាញទៅណាហើយដាក់មួយម៉ាត់ទៅក្តៅគេប៉ុន្តែមានក្តៅទេផ្លុំឲ្យហើយមកមើលចំណែកឲ្យមកមើលលាសនេះវិញនៅក្នុងលាសហ្នឹងមានខ្ចក់មានក្តាមណាបងប្អូនហើយក្តាមហ្នឹងខ្ញុំស្មានថាលាសហ្នឹងវាស៊ីតាមពិតទៅគឺក្តាមហ្នឹងវាចូលទៅរស់នៅវាចូលទៅពងកូននៅក្នុងហ្នឹងទេគាត់ថា